សូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកកំបងផ្គងអញ្ជលីនមស្ការត្រាបថ្វាយបង្គំមកទឹះដៅចម្ពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្ងប់ស្ងែងដោយយ៉ាងក្រៃលែងរោគាចេវន្តរាយាចឧបានណាចេឧបត្តវីពុទ្ធិហេតអនុភាវេណៈដោយអនុភាពនៃកិរិយានមស្ការតាំងបត់មានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពីបញ្ជាណឧបទ្រពឧបវ័នអន្តរាយរគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសណ្ដានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតន់កើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរគាទាំងឡាយទាំងពួងនោះសូមបោវាជាចាញ់ឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរង្ទេហមង្ទេសេសាមិបន្តបន្តភ្ជាប់អំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសអរតនីនៅព្រះធម៌ទេសនាយកមកសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចឹងដោយនៅក្នុងវេលាឱកាសគ្រានេះគឺជាពិធីបុណ្យតក្កិណានុប្បទានគម្រប់ខួប7ឆ្នាំធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធនៃឧបាសកផនវ៉ាឧបាសិកាសោរិនឧបាសករុនិមឧបាសិកាសុផលីព្រមទាំងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកមុខហើយនោះចំណែកឯអ្នកផ្ដាំបុណ្យគឺមានអ្នកស្រីវ៉ាវីលោកវ៉ាឈៀងនិងអ្នកស្រីយានអេងព្រមទាំងបុត្រលោកវ៉ាអាននិងអ្នកស្រីហ៊ីម៉ៅព្រមទាំងបុត្រ
អ្នកស្រីវាធានីនិងលោកនិមសុបលព្រមទាំងបុត្រអ្នកស្រីវាដារ៉ាបនិងលោកហេងប៊ុនលីព្រមទាំងបុត្រលោកវារស្មីនិងអ្នកស្រីយុនសុករ៉េនព្រមទាំងបុត្រព្រមទាំងបងប្អូនកូនក្មួយនិងចៅចៅញាតិមិត្តទាំងអស់បានរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទប្រារព្ធនៅពិធីបុណ្យតក្កណានុពទានគម្រប់ខួប7ឆ្នាំនាវេលាឱកាសថ្ងៃនេះកម្មវិធីបុណ្យថ្ងៃនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍14រោចខែមករាឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី5ខែមករាឆ្នាំ2019វេលាម៉ោង 2:30 នាទីរសៀលជួបជុំពុទ្ធបរិស័ទញាតិមិត្តបងប្អូនទាំងអស់ធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម្មទេសនាដល់វេលាម៉ោង 4:30 នាទីល្ងាចរៀបចំភោជនាហារជូនភ្ញៀវកិត្តិយសបានពិសារលោកព្រឹកឡើងថ្ងៃអាទិត្យ15រោចត្រូវនឹងថ្ងៃទី6ខែឆ្នាំដដែលវេលាម៉ោង 7:00 នាទីព្រឹកប្រគេនជគូដល់ព្រះសង្ឃវេលាម៉ោង 9:00 នាទីព្រឹករបបាទព្រះសង្ឃបង្សកូលដល់ឆ្លងវេណតិយវត្ថុនិងផតតាហាប្រគេនព្រះសង្ឃជាកិច្ចបង្ហើយបុណ្យពិធីបុណ្យថ្ងៃនេះគឺប្រារព្ធធ្វើនៅគេហដ្ឋានលោកនិមសុបលនិងអ្នកស្រីវាធានីដែលស្ថិតនៅភូមិកោះខ្នុលឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងដោយក្នុងវេលាឱកាសគ្រានេះស្មារតីក៏សូមធ្វើសមានភាពរាប់អានចំពោះញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យគ្រប់រូបនឹងសូមធ្វើសមានភាពរាប់អានចំពោះលោកអម្ចាស់គណៈកម្មការលោកតាលោកយាយបបាសោបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានមកចូលរួមនៅក្នុងពិធីបុណ្យតក្កណានុពទានគម្រប់ខួប7ឆ្នាំនាវេលាឱកាសគ្រានេះគ្រប់គ្នាដោយនៅក្នុងវេលាឱកាសគ្រានេះផងដែរអាត្មាភាពបានការរាប់អានអំពីញាតិញោមម្ចាស់ដើមបុណ្យដើម្បីនឹងអរតនីនិមន្តសម្ដែងនៅព្រះធម៌ទេសនាក្នុងពិធីបុណ្យនេះដូច្នេះពីខាងដើមមុននឹងអង្គខ្ញុំប្រគុណអាត្មាភាពសម្ដែងព្រះធម៌ទេសនានេះក៏សូមខន្តីអភ័យអត់ទោសទុកជាមុនអំពីលោកអម្ចាស់គណៈកម្មការលោកតាលោកយាយឧបាសកឧបាសិកាគ្រប់រូបទាំងអស់ជាពិសេសញាតិញោមម្ចាស់ដើមបុណ្យក្រែងជាអង្គខ្ញុំប្រគុណអាត្មាសម្ដែងព្រះធម៌ទេសនានេះទៅ
មានការលុះលើសខ្វះខាតដោយបាត់បាតអក្ខរវរុភ្យញ្ជនៈភាសាបាលីឬសេចក្តីអត្ថាធិប្បាយស្រាយបំភ្លឺនៅបញ្ហាកម្មនៃព្រះធម៌ត្រង់ចំណុចណាមួយមិនសមរម្យមិនតម្រូវត្រូវទៅតាមទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក៏សូមខន្តីអភ័យអត់ទោសដោយសេចក្តីអនុគ្រោះចំពោះអាត្មាភាពជាអ្នកសំដែងព្រះធម៌ទេសនាក្នុងវេលាគ្រានេះផងព្រោះខ្ញុំប្រគុណណាវោសាកណៅខ្ចីវ័យកណៅក្មេងសំឡេងក៏មិនសូវពិរោះធរនឹងក៏មិនសូវល្អិតចាំក៏វិតិចភ្លេចនឹងក៏វិច្រើនប៉ុន្តែការសំដែងព្រះធម៌ទេសនានេះមិនចង់ឲ្យឃ្លៀងឃ្លាតអំពីពាក្យពុទ្ធដីកានោះទេប៉ុន្តែខ្លាចសំដែងទៅមានការខុសឆ្គងដោយប្រការណាមួយគេថាដំរីជើង4គង់ទៅមានភ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់ទៅមានភ្លេចកុកហាលើមេឃគង់ទៅជាប់ជង់អន្ទុលត្បល់ក្នុងដីគង់អីតណភូមិកោះខ្នល់ចាប់យកមច្ឆាខ្ញីបានហើយចោះតម្រមអាត្មាខ្ចីប្រឡកទើបទៅលាស់ថ្មីចឹងសំដែងទៅពេលខ្លះក៏មានការខុសឆ្គងដែរប៉ុន្តែសំដែងនេះដូចបានបញ្ជាក់ពីខាងដើមចឹងមិនឲ្យឃ្លៀងឃ្លាតអំពីពាក្យពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធនោះទេប៉ុន្តែខ្លាចកលោសំដែងទៅត្រូវចិត្តខាងញោមប្រុសខុសខាងញោមស្រីបាបគប់ចិត្តខាងយាយក៏លុយខុសខាងតាបាបគប់ចិត្តខាងលោកអាចារ្យក៏លុយខុសខាងយាយជីបាបគប់ចិត្តយុវនារីក៏លុយខុសខាងយុវជនបាបគប់ចិត្តអ្នកនិពន្ធក៏លុយខុសខាងអ្នកកសែតហើយបើត្រូវចិត្តអ្នកកាន់កាមេរ៉ាឯណេះក៏លុយខុសអ្នកកាន់មេក្រូចឹងចេះត្រង់ណានឹងថ្លាថ្លៃសំដែងពធត្រង់នោះដើម្បីជាកតីមួយសម្រាប់ញាតិញោមត្រេះរិះពិចារណាដើម្បីឲ្យបាននៅបញ្ញាជាប្រតិបដើម្បីចាក់ធ្លុះនៅធម៌ដើម្បីប្រាថ្នាផ្លូវសួគ៌ដើម្បីប្រាថ្នានៅផ្លូវនៃព្រះនិព្វានដែលជាបរមសុខសុខគ្មានទីបញ្ចប់ដែលគ្មានការកើតចាស់ឈឺស្លាប់ចឹងមានតាវាទរបស់ព្រះសម្មាសម្ពុទ្ធនេះទេចឹងបានញាតិញោមម្ចាស់ដាំបនថ្ងៃនេះប្រកបដោយសទ្ធាចំណាយទ្រព្យសម្បត្តិធនធានប្រារព្ធនៅពិធីបនថ្ងៃនេះហើយពិធីបនថ្ងៃនេះបើតាមអាត្មាមើលទៅប្រហែលជាចំណាយទ្រព្យសម្បត្តិនឹងអស់ច្រើនណាស់មិនតិចទេត្រឹមតែរៀបចំកន្លែងទីសេនាសនៈនេះសម្រាប់ព្រះសង្ឃនិមន្តគង់និងទីសេនាសនៈកន្លែងព្រះបរមពុទ្ធរូបនឹងមិនក្រោមពីលៀនណានេះគ្រាន់តែមើលណាញាតិញោមបើនឹងហើយ300ឃើញវាលើសលៀនណាចោះតម្រាំប្រដាប់ប្រដាក្រុងពលី
ហើយចាស់តម្រាំនៅរូងខាងមុខឯណោះមិនដឹងជាប្រមាណខ្នងហើយអាត្មាចូលមកមិញហ្នឹងគ្រាន់តែរាប់តុកសម្រាប់ទទួលភ្ញៀវបានពិសាគ្រាន់តែតុកសម្រាប់ដាក់ភោជនាហារនេះរាប់មើលមិនតាច់ទេញាតិញោមបើចូលមកមិញគ្រាន់តែរាប់ត្រួសត្រួសមិនក្រោមពី30តុកទេនេះគ្រាន់តែរាប់លេងលេងទេណាញោមដល់ស្រាប់តាដាមកមុខបន្តិចកលែកទៅខាងត្បូងឯណោឆាគីយោធំណាស់អាឆាហ្នឹងធំណាស់ញោមគាត់អាឆាមួយនៅខាងបងរោងនេះក៏មិនតិចលៀនដែរញោមមិនតិចលៀនទេមែនទេញោមម្ចាស់ដើមប៉ុនច្រើនណាស់ធំល្អស្អាតណារោងគេប៉ុន្តែមកដល់ឆាអាត្មាឯណេះដូចទូចញុំដូចច្នែនគេដែរឆាទូចហើយមិនសូវហ៊ានកម្រើកទេញុំអូខ្លាញ់តែហ៊ានកម្រើកទៅខ្លាចកាប់មុខទៅខាងមុខអូមានវារៀងធំដែរដល់ក្រេរៀងតូចដល់ដាក់ពូកប្រមាណអាកាំងក្រោយឯណេះផងពីមុខឯណេះផងនៅសល់មកកប៉ាច់ដល់អញ្ចឹងទៅចេះតែរឿងល្អិលល្អិលទៅមុខខ្លាចទៅផ្កាប់មុខញោមខ្លាចផ្កាប់មុខប៉ុន្តែអរគុណណាញោមអ្នកតុកតែងបានស្អាតណាស់រូងក៏វាពណ៌មកពណ៌ទៅដល់ទីសនាសនៈប្រសង់ទីសនាសនៈពុទ្ធរូបមកពណ៌ទៅកលែងក្រុងបលីមកពណ៌ស្អាតណាដូចពណ៌ចៃវរលោកអញ្ចឹងដល់ក្រេតិសអានេះវិរិទ្ធសំទៀតស្អាតស្អាតទៅវាសំជាមួយលោកអ្នកទេសនាវាស្អាតដែរបើគេទៅគេហ្នឹងកន្លែងមែនទេញាតបើស្អាតមែនគេមើលទៅដូចរឿងស្អាតដាក់ទៅពណ៌នឹងមកចំបងបងណេះអ្នកកាមេរ៉ាគេដាក់ភ្លើងហ្វាមកទៀតរៀងស្អាតណាញោមអត់ដងរៀងល្ងឹតទេណាដាក់កាមេរ៉ាបាញ់អាភ្លើងហ្វាចំពីមុខមកមើលទៅអីដូចស្អាតមើលទៅញោមហ្នឹងហើយស្អាតណាញោមប៉ិនមែនស្អាតទៅលោកទេញោមម្ចាស់ដើមបនហ្នឹងក៏ស្អាតដែរស្អាតដូចគ្នាគេណាស់មើលតការស្លៀកពាក់វប្បធម៌ខ្មែរអោបហោប្រមួងមើលទៅសំសំណាញោមអីដូចញោមស្រីអាត្មាបងស្រីអាត្មានោះដល់ដាក់អោបហោប្រមួងទៅលើកទឹកមកទឹកទៀតប្រហែល8ដងបើប៉ុន្តែកុំកលេចមើលសក់ណាស្កូវចង់អស់ហាចង់ឲ្យលាបថ្នាំដាក់ប្រមាណពណ៌ក៏ដោយក៏នៅតែមើលទៅនៅឃើញស្កូវដែរណាញាតញោមបើអញ្ចឹងអានេះស្អាតទាំងអស់គ្នាទាំងល្អម្ចាស់គណៈកម្មការលោកតាលោកយាយនឹងក៏ស្អាតស្អាតប៉ុន្តែស្អាតយើងថ្ងៃនេះវាផ្សំគុំគ្នាស្អាតទី1ស្អាតដោយកាយរបស់យើងមានសម្លៀកបំពាក់សមរម្យជាវប្បធម៌ខ្មែរជាកូនខ្មែរជាអ្នកកាន់ព្រះពុទ្ធសាសនាតាំងលោកយាយលោកតាមើលអោសសពុតខ្មៅខ្លះសពុតសោតកលាកលាដោយកំមុំយឿន
កុំមមែនបាញ់ទៀតហ្នឹងឯណាបាញ់ប្រមាណគ្រែហើយមិនរៀងណាញោមនៅមកជួបមុខទៀតណាបើស្អាតអញ្ចឹងស្អាតទី1ស្អាតកាយរបស់យើងនៅការស្លៀកពាក់សមរម្យតាំងពីសក់តាំងពីការរៀបចំតុបតែងសម្ផស្សមើលទៅស្អាតស្អាតណាញោមផាត់ម្សៅផាត់អីលាបក្រែមអីចឹងទៅគូសចិញ្ចើមអីគូសអីអីគេហៅអីអាតបកភ្នែកហ្នឹងម៉ាស្ការ៉ាគេហ៎ហ្នឹងហើយដល់ចឹងទៅមើលទៅស្អាតសមដល់ញោមញោមមែនណោះក៏សមស្អាតស្អាតទី1កាយដល់យើងស្អាតទី2គឺស្អាតចិត្តចិត្តនេះគឺសំខាន់បំផុតពីខាងដើមជាគ្រឿងលម្អសម្រាប់ជីវិតរបស់យើងគ្រឿងខាងក្រៅនេះគ្រាន់តែជាលក្ខណៈលម្អមើលទៅស្អាតបានបានត្រឹមតែមួយគណៈមួយគណៈមួយផ្លែតែប៉ុណ្ណោះប៉ុន្តែគ្រឿងស្អាតនៃផ្លូវចិត្តនេះគឺជាគ្រឿងលម្អនៃគុណធម៌សម្រាប់ជីវិតរបស់ញោមទាំងមានជីវិតរស់នៅក្នុងបច្ចុប្បន្ននេះផងទាំងមានជីវិតរស់នៅពេលដែលយើងលះលោកនេះទៅកាន់ប្រាក់លោកនោះផងអញ្ចឹងបានស្អាតទាំងពីរថ្ងៃណាស់រហូតដល់ស្អាតនៃវិចាររបស់យើងទៀតបានលោកអមចារ្យដឹកនាំនមស្ការពុទ្ធគុណធម្មគុណសង្ឃគុណសមាទានសីល5ញោមខ្លះសិល8តាំងពីព្រឹកមិញមកចឹងបានមាននៅវាចាល្អចេះស្វាតជាយនៅពធទោះបីយើងចេះមិនចេះក្តីក៏យើងសប្បាយចិត្តប៉ុន្តែញោមនិយាយអាត្មានេះចេះទាំងអស់ហ្នឹងចេះមិនចេះមិនចេះអូចេះតែចំហមាត់តាមអាចារ្យទៅមើលតាលោកអាចារ្យតេយើងវាតេដែរចប់ដែរមែនទេញាតិញោមនឹងហើយចឹងថ្ងៃនេះស្អាតដល់3ចំណុចឯណោះញោមម្ចាស់ដើមបនបើគាត់អត់ស្អាតចិត្តរបស់គាត់ពីខាងដើមទេមិនអាចប្រព្រឹត្តនៅពិធីបនតក្កណានុបទានខួប7ឆ្នាំនេះកើតឡើងបានដែរប៉ុន្តែដោយសារតែគាត់ស្អាតនៅចិត្តដល់បរិសុទ្ធលះផុតនៅសេចក្តីកំណាញ់ដែលជាឬគល់នៃអកុសលចាក់ស្រេះជាប់នៅក្នុងសន្តាននៃចិត្តរបស់គាត់ឯណែដល់មួយទៀតដោយសារតែមាននៅសរណហេតុគឺការរលឹកនឹកឃើញគុណរបស់អ្នកមានគុណមានមេត្តាបៃតាញាតិកាទាំង7សន្តានដល់មាននៅសារណៈហេតុហើយប្រកបដោយធម៌មួយទៀតគឺកតញ្ញូកតវេទីមិនត្រឹមតែដឹងគុណមិនត្រឹមតែរលឹកគុណហើយក៏ប្រកបដោយកតញ្ញូកតវេទីតាធរបានរួបរួមសាមគ្គីគ្នាជាមួយបងប្អូនប្រារព្ធនៅពិធីបុណ្យថ្ងៃនេះនឹងឯងចឹងអ្វីដែលយើងចង់បាននៅក្នុងវេលាដែលញោមប្រារព្ធនៅពិធីបុណ្យនេះតាមអាត្មាមើលគ្មានអីក្រៅអំពីចង់បាននៃធម៌ពីរចំណុចនោះទេធ
រទី1ចង់បាននៅបនកុសលដែលខ្លួនឯងកំពុងតែប្រពធ្វើនេះឧទ្ទិសជូនដល់មេត្តាបៃតារបស់ញោមមែនទេញោមម្ចាស់ដើមបនអឺញោមម្ចាស់ដើមបនអាឡៃកលេទៅណាកំតាន់គិតគួររឿងលុយកាក់ខ្សាប់ខ្សាប់គ្នាទៅបើស្ដាប់ធម៌សិនចប់ឥឡូវមិនយូរទេព្រោះតែមានឆាអគេនៅពីមុខទេហត់បានយូរចេះតែញ័រញោមចេះតែញ័រប៉ុន្តែញ័រនេះមិនញ័រអីទេញ័រចង់ដែរហ្នឹងបើអញ្ចឹងទៅបំណងទី1ចង់បានបុណ្យដែលខ្លួនឯងធ្វើឧទ្ទិសជូនដល់មេត្តាបិតារបស់ញោមដល់បំណងទី2ចង់បាននៃបុណ្យដែលខ្លួនឯងកំពុងតែប្រពុតធ្វើនេះដើម្បីហុចផលមកលើខ្លួនឯងវិញដើម្បីឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងបំណងហ្នឹងត្រឹមតែពីរហ្នឹងណាបាទញោមជាភ្ញៀវកិត្តិយសលោកតាលោកយាយអ្វីដែលញោមចង់បានឥឡូវនេះចង់បានតែត្រឹមមួយចំណុចទីចំណុចទី1នឹងឯងគឺចង់បានបុណ្យដែលខ្លួនឯងធ្វើណាមានតៃយទានមកថងមានបច្ច័យប្រមាណមកចូលរួមបន់របស់អ្នកស្រីវាវីព្រមទាំងលោកវាឈៀងអីជាដើមចឹងចង់បានបន់កុសលចង់បាននៅសេចក្តីសុខដែលកាត7បន់ដល់ខ្លួនឯងប្រពធ្វើមែនទេញោមយាយមែនទេប៉ុន្តែជីវិតរបស់យើងបើគិតពិចារណាទៅសេចក្តីសុខនេះមិនងាយនឹងបានអត់ងាយនឹងបានញោមបើរឿងសេចក្តីទុកមានជារៀងរាល់ថ្ងៃទាំង7ខែទាំង12ឆ្នាំទាំង12វិលចុះវិលឡើងថ្ងៃណាក៏ទុកដេកអាប់ទៅទុកអូសុខវាអត់ឃើញពេលខ្លះគិតថាយើងមានលុយច្រើនជួបប្រពន្ធល្អប្តីល្អកូនល្អចៅល្អញាតិមិត្តល្អនឹកឃើញតែបានសេចក្តីសុខមួយផ្នែកទៅខ្លះមានផ្ទះវិឡាច្រើនជាន់មានលុយដុល្លារចាយមិនអស់ដាក់ក្នុងប្រទេសផងក្រៅប្រទេសផងឡានសិតទំនើបទំនើបតម្លៃរាប់ម៉ឺនដុល្លាររាប់លានដុល្លារនឹកឃើញតែខ្លួនឯងបានសេចក្តីសុខមួយគណៈទៅប៉ុន្តែបើយើងគិតពិចារណាមកវិញអត់ទេសេចក្តីសុខទាំងអស់នោះវាគ្រាន់តែជាគ្រឿងបន្លប់ទុកយើងមួយរយៈតែប៉ុណ្ណោះបានសបាយត្រេកអររីករាយត្រឹមតែគណៈមួយផ្លែតមែនទេញាតិញោមបានត្រឹមតែមួយផ្លែតប៉ុន្តែមិនប្រកាសទៅពេលខ្លះបានសុខទេញោមអ្នកមានខ្លះទុកជាងយើងទៅទៀតបើអ្នកមានខ្លះបើកចំនួនរកស៊ីគ្រប់កន្លែងប៉ុន្តែទៅចងការខ្ចីគេក៏មិនតិចដែរញោមជឿឯងខ្លះទៀតមានបានអញ្ចឹងមិនប៉ុន្តែបានសេចក្តីសុខ
ត្រង់តែផ្លូវកាយមានយានជំនិះល្អអាចជីក៏អាចស្លៀកពាក់ល្អផ្សារទំនើបដាក់ឆាត់នៅមុខផ្សារដើម7ឯពាក់អង្កើតទេតអែនអនោះតពាក់កើតវាទំនើបបន្តិចស្បែកជើងអាផ្ទាត់ល្មមល្មមពាក់អង្កើតទេសិតឡាយអិនសិតភីដ្រោអីលោកដឹងទៀតលោកមិនដឹងអីមិនបើលោកពាក់សភីដ្រោដែររងថ្ងៃប៉ុន្តែមិនមែនតែងខ្លួនឯងទេញោមគាត់នៅច្បាមអំពើគាត់ប្រគេនមកតោះថ្លៃពេកមិនសូវហ៊ានពាក់ញោមមកគូចិត្ត100ដុល្លារអីសួរលោកប្អូនលោកប្អូនអាត្មាពាក់រងថ្ងៃពាក់ផ្ទាត់ទេអត់ហ៊ានពាក់ល្អពេកតែវាខ្វះបនដែរញោមមានរបស់ល្អមហៀនពាក់ប៉ុន្តែយើងនិយាយចំពោះអ្នកមានអូសบายចិត្តណាបានសេចក្តីសុខណាប៉ុន្តែពេលខ្លះតាមពិតអាផ្លូវចិត្តឯណាប្របាក់ជាងយើងរាប់រយដងញោមជឿហ៎មិនប្របាក់ម៉េចបាប្តីម៉ោង1 2ឯងបានចូលផ្ទះអាឡៃតា KTV ឯណោះជឿហ៎ពេលខ្លះប្រាក់ខែបើកមកបាន500ដុល្លារចាប់ផ្ដើមប្រពន្ធចង់ប៉ុណ្ណេះប្រពន្ធដើមប៉ុណ្ណេះអាស្រ័យកំណាញ់ចិត្តនោះប៉ុណ្ណេះគិតចោះកលាំងអស់លីងនៅសល់តែថ្លៃសាំងមែនឯងញាតិញោមអត់សុខទេពេលខ្លះប្រពន្ធទឹកភ្នែករាល់តែថ្ងៃចង់ឲ្យម៉ាស៊ីនតិចអាដប់សេះក៏ដោយមិនដាក់អា2សេះកន្លះទេអាដប់សេះគេនៅតែមិនតិចទៀតមិនអាតិចបើចិត្តរបស់យើងវាក្តៅទៅហើយបើចិត្តរបស់យើងជួបសក្តីទុកលំបាកទៅហើយហ្នឹងចឹងបានអាត្មាបច្ចៈពីខាងដើមមិញចឹងជីវិតរបស់យើងបើរឿងសក្តិទុកជួបប្រទះរាល់ថ្ងៃប៉ុន្តែបើរឿងសក្តិសុខអត់ងាយជួបប្រទះទេប៉ុន្តែយើងប្រាថ្នាចង់បានសុខធ្វើបុណ្យអ្វីក៏ដោយគ្មានអ្វីប្រាថ្នាចង់បានសុខទេរឿងទុកលំបាកអត់មានណាចង់បានទេចង់បានតែសុខប៉ុន្តែរសកឯណាឃើញបើម្នាក់ម្នាក់ជាប់ចំណងឲ្យពេញទាំងដៃពេញទាំងជើងគ្រប់តកន្លែងនោះយាយណោះមែនទេបើមួយមួយជីវិតជាប់តែចំណងរៀងរៀងខ្លួនរសកអីបានឥឡូវមើលមានញោមណាមួយគេចផុតអំពីចំណងនៃជីវិតរបស់ញោមហ៎លោកអាចារ្យសិតតែជាប់ចំណងទាំងអស់នេះមិនទាន់គេចផុតទេលោកកំពុងអទេសនានេះក៏មិនទាន់គេចផុតណាញោមម្ចាស់ដើមបនលោកតាលោកយាយគ្រប់គ្នាទាំងអស់សត្វតែជាប់ចំណងគេចវាអត់ផុតអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំយ៉ាងណាក៏ដោយឋានដឹកនាំប្រទេសនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីឯកឧត្តមជំទាវអុកញ៉ារហូតមកដល់យើងជាអ្នកអុកញ៉ាច់នេះយាយរហូតដល់យើងជាអ្នកអុកញ៉ាច់នេះបើជាប់ចំណងគ្រប់តាគ្នារហូតសក់ឯណាឃើញនោះញោមណោះកំមុំយឿនណោះអានោះម្ដង
ទៅកញ្ញុំមែនញឹកពេកអាចារ្យមិនបានតែគុណសំដែងអញ្ចឹងចំណងចំណងអីក៏សឹកវាអត់ឃើញអាត្មាសំដែងតាមព្រះដែរទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងអំពីចំណងកាលណាបើជាប់អាចំណងនឹងហើយរស់សឹកវាអត់ឃើញហើយចោះចំណងនឹងមានប្រមាណព្រះអង្គលោកសំដែងថាមាន3ញោមស្ដាប់ឲ្យតាន់ណាញោមចំណងមាន3ចំណង3នេះដែលធ្វើឲ្យយើងរស់សឹកក៏វាអត់ឃើញជាប់រាល់តែថ្ងៃនេះញោមឯងឥឡូវចំណងអីខ្លះអាត្មាសំដែងជូនញោមស្ដាប់អញ្ចឹងបនតេកណានុប្រទានថ្ងៃនេះសំដែងតែពាក្យចំណងនឹងទៅចាមេសំដែងធំអំពីចំណងបើអំពីចំណងចំណងនេះព្រះអង្គសំដែងមាន3យ៉ាងស្ដាប់ឲ្យតាន់សំដែងតែមាន3ចំណងទី1ព្រះអង្គសំដែងអំពីបតតគីវេកូនជាចំណងមួយហៅថាចំណងកបកូនហ្នឹងគឺជាចំណងកទី1ទី2ភរិយាហដ្ឋេភរិយាគឺជាចំណងដៃនឹងចំណងទី2ញោមភរិយាហដ្ឋេភរិយាគឺជាចំណងដៃស្ដាប់តើអេទី3ធនាំងបាទាទ្រពគឺជាចំណងជើងទី3ទ្រពគឺជាចំណងជើងចាំមើលទេចប់សួរចាំបានប្រមាណម៉ាត់ប្រយ័ត្នតាមចេះវិវោបើឥឡូវសំដែងអត្ថាធិប្បាយមេត្តាទី1ជូនញោមស្ដាប់អំពីបតតគីវីកូនជាចំណងកចាមិនទៅណាព្រះអង្គសំដែងថាកូនទៅជាចំណងកវិញអឥឡូវញោមពិចារណាត្រឹមតែបំពុងករបស់ញោមសិននេះសក្តីប្រៀបធៀបញោមតើប្រៀបធៀបបញ្ឆាតយល់បើឥឡូវត្រឹមតែបំពុងករបស់ញោមដែលញោមខំប្រឹងរាល់ថ្ងៃនេះបើខំប្រឹងរាល់ថ្ងៃព្រលឹមឡើងបើកភ្នែកមិនទាន់ញោមខ្លះក្រោកតាំងពីម៉ោង4ទៅបាត់ហើយញោមខ្លះក្រោកតាំងពីម៉ោង4កន្លះម៉ោង5ងើបបះដាំបាយទៅធ្វើការរោងចក្រជួលឡានគេជីខ្លះជីម៉ូតូម៉ោង5កន្លះងើបចេញទៅហ៎មែនទេញាតិញោមញោមខ្លះប្តីធ្វើសំណង់ម៉ោង7មិនទាន់ចូលចាប់ដើមធ្វើការបាត់ហ៎ញោមខ្លះមិនមែនត្រឹមតែញោមទេពីណាប្តីប្រពន្ធរហូតដល់កូនដល់ចៅរបស់ញោមប្រឹងរយប្រឹងរខ្លះថែមមកដល់ម៉ោង7 8 9យប់ដល់ថ្ងៃអាទិត្យគេឲ្យសម្រាកមិនសម្រាកទៀតសោកចិត្តធ្វើការថែមម៉ោងដើម្បីបើកប្រាក់ខែមកឲ្យបានលុយច្រើនដល់ញោមខំប្រឹងរម្លឹងម្លឹងរយរយដល់ចាប់ដើមរមកបានញោមបែងចែកទ្រព្យសម្បត្តិណាជុំខ្លះបែងចែកទៅទ្រព្យប្រមាណណោះសម្រាប់បងអង្ការ
សម្រាប់បងឯកជនសម្រាប់ចាយដល់ខែធ្វើការវិញសម្រាប់ចាយវេរាល់ថ្ងៃសម្រាប់កូនសិក្សារៀនសូត្រប្រឹងណាមកចំណាយទៀតខំប្រឹងយកលុយនេះមកទិញភោជនាហារបាយទឹកនំចំណីត្រីសាច់យកមកពិសាបើអត់អាហារបិណ្ឌបាតនេះយើងរស់អត់បានទេម៉ែនេះញោមនិយាយដល់មានអាហារបិណ្ឌបាតទើបយើងអាចរស់បានអញ្ចឹងទិញណាមួយថ្ងៃញោមខ្លះត្រឹម5 6គ្រួសារព្រឹកថ្ងៃល្ងាចមិនដឹងអស់ប្រមាណម៉ឺនទេគ្រាន់តែមកហូបមែនទេបរិភោគយកមកបរិភោគដាក់ចូលតាមណាតាមមាត់ហើយតាមមាត់កន្លងទៅតាមណាមិនតាមបំពង់កដាក់ទៅបាត់ដាក់ទៅបាត់ដាក់ទៅបាត់អស់អលីងមិនដឹងទៅណាមែនទេបរិភោគមួយថ្ងៃ3ដងឲ្យញោមខ្លះមិនមែនមួយថ្ងៃ3ដងទេញោមខ្លះនៅអាចំណៃក្រៅទៀតណូបើមានចំណៃនេះចំណៃនោះជាហូបអើហើយញោមខ្លះទៅពោះគូទឹកប្រហុកចឹងទៅគេដឹងទៀតណាឯខ្លះសុបទៀតទៅឆ្ងាញ់ណាដាក់ម្លឹងម្លឹងនៅតាមឆ្អែតមិនគ្រប់គ្រាន់មិនស្កប់ស្កល់ណាយាយណោះដាក់អស់ដាក់អស់ឃើញទេដល់កូនដែលជាចំណងកនេះដូចគ្នាអញ្ចឹងរាល់ថ្ងៃរស់ដើម្បីអីដើម្បីតែជីវិតដើម្បីតែកូនបើដែលប្រឹងជាមួយប្តីប្រពន្ធទាំងយប់ទាំងថ្ងៃនេះទៅសាកសស្រាក់នេះក្តៅយ៉ាងណាក៏ទ្រាំត្រជាក់យ៉ាងណាក៏ទ្រាំវេទនាឈឺចុកចាប់យ៉ាងណាក៏ទ្រាំពីអ្នកប្តីប្រពន្ធពិបាកណាស់វេទនាណាស់ឈឺចាប់ណាស់ប៉ុន្តែដោយសារតែជីវិតកាពះដោយសារតែកូនខំប្រឹងទោះបីជាតោកយ៉ាងលំបាកយ៉ាងណាក៏ស៊ូដើម្បីជីវិតក៏ស៊ូដើម្បីកូនមែនទេញោមនិយាយស៊ូដើម្បីកូនឲ្យតែកូនបានសុខញោមសប្បាយចិត្តឲ្យតែកូនមានសុភមង្គលល្អប្តីប្រពន្ធគេចេះស្រឡាញ់គ្នាគេរស់ស៊ីទទួលទៀតមានបានទៅឯងឃើញទៅវាសប្បាយចិត្តមិនចង់បានអីពីកូនទេញោមខ្លះស្រឡាញ់កូនពេកនិយាយពីទ្រព្យគេមរតកមានប្រមាណលះតិចអត់ទុកទេស្រឡាញ់ពេកចាញោមឲ្យកូនដល់តិចទុកតែកាអាមកចកេះជាប់ចកេះហ្នឹងមកចកេះជាប់ចកេះហ្នឹងអស់អាលីងម៉ែនេះញោមនិយាយចឹងគឺអវ័យអវ័យដើម្បីតកូនទាំងអស់ញោមចឹងបានថាកូនគឺជាចំណងកដែលធ្វើយើងរកសក្តិសក់វាអត់បានបើមិនចឹងឯងមែនញោមនិយាយខ្លះ70 80នៅជាប់អាចំណងកូនហ្នឹងឯងមែនទេញោមខ្លះមកបន់វិចមកអាចំណងកហ្នឹងដល់កថេថេមកបើមួយក៏ពីរដែរឯញោមខ្លះចាប់ដើមថ្ងៃសិលមកស្រាក់ទៅបើមិនចឹងថ្ងៃបន់ភ្ជុំចូលឆ្នាំនេះទៅអាចំណងហ្នឹងទៅពីរ3លោកដឹងមិនបើប្រជុំបានឆ្នាំនឹងដឹងបើនិយាយខ្លះដាក់ចៅទៅ3ឯណោះនិយាយខ្លះដាក់ចៅទៅ2ឯណោះតែមិនដឹងឃើញទេអាហ្នឹងអីមិនចំណងខ្វល់ខ្វាយប្របាកកើតទុកអាមើកូនគេថារសាកូនគេចិញ្ចឹមកូនគេតាខ្លួនគេទៀតឃើញទេញោម
ាំងកូនហើយទាំងចៅទៀតរហូតដល់ចៅអីទៀតចៅទួតចៅលាអញ្ចឹងហើយអញ្ចឹងបានពាក្យចាស់គេថាម៉េចស្រឡាញ់កូនមកតៅស្លៅស្រឡាញ់ចៅមកថាំងឥឡូវមិនមែនមកថាំងទេមកពាន់ថាំងហ្នឹងហើយពេលខ្លះមកហ่าស្ដាប់លោកទេសនាឧទាហរណ៍មើលម្ចាស់ដើមបនគេយូនទឹកផ្លែឈើមកកំប៉ុងហៀនហូបឯងសូដាក់កប៉ៅភ្លុចទុកយកឲ្យចៅតែបើនិយាយត្រូវកំខឹងអានេះនិយាយពីចំណងបើចំណងមើលតាហូបបបោឲ្យសុំម៉ាស់ដើមមកថេថេចិត្តបើមកចិត្តចង់ភៅបើមិនអញ្ចឹងទេបក់ដៃប្រាប់ម្ចាស់បនមកអើយមកអូនមើលនិយាយសុំមកថងយកផ្ញើចៅអ្ហាឃើញហ៎ពេលខ្លះមើលម្ចាស់ដើមបនសង្ឃឹមហោលោកយាយមើលរៀបចំប្រអែមចង្អាបណាសម្រាប់ប្រគិនប្រសងហងរៀបតាមសួរហ្នឹងអាចៃហ្នឹងសម្រាប់ដាក់លោកប៉ុណ្ណេះមើលតនសាមួយពីរអញដាក់កប៉ៅភ្លុចចៅអញមានតែ2ក្រប3ក្របដាក់អសុលញុកភ្លុចតែមិនមែនញោមនេះទេដឹងញោមណាទៅបើនឹងឲ្យវាញោមតកែវឲ្យចំញោមនៅខាងត្រឡប់បើវិញញោមនៅត្រឡប់នៅតកែវខែតកែវញោមហ៎ថ្ងៃមុនស្ដាយដែរញោមមុនទេសនាក្រេ9អាត្មាអត់បានទៅជាប់រវល់ពេកឯនោះបើមិនឆ្លាតអាម៉េចបើទៅណាភ្នែកសើមើលអត់មានអាឡ័យសង្រួមបើសង្រួមមើលធាត់ទេមិនឃើញនឹងចំណងរបស់ញោមឯងឃើញឯងសពថ្ងៃអាយុ60-70នៅតែប្រឹងដោយសារតកូនទៀតហ៎ញុំប្រឹងដោយសារតកូនទៀតញុំអាចារ្យក៏ដោយប្រឹងណាស់មរងយកមកឲ្យតកូនបងថ្លៃសាលាឲ្យតកូនចិញ្ចឹមជីវិតខ្លួនឯងខ្លះទៅញុំខ្លះដើរច្រូតដើរស្ទង់ដើរដកស៊ីឈ្នួលគេលក់នេះលក់នោះបានប្រាក់កម្រៃយកមកធ្វើអីយកមកចិញ្ចឹមតកូនចៅរហូតដល់ញោមខ្លះប្រឹងរកទាំងប្តីប្រពន្ធតាំងពីញោមចាប់ដៃគ្នាមកដល់អាយុប៉ុណ្ណឹងសួរញោមខ្លះនៅបាតដៃទៅទេមានសល់អីមែនទេញោមនិយាយមែនទេបាតដៃទៅទេបានឯសល់បើចែកកូនអស់ហើយឥឡូវកំចាច់ឲ្យអស់ណាប្រាប់មកហើយទុកមកអំពើសម្រាប់ខ្លួនឯងផងបានមិនចឹងទេទុកពីអំពើអីទៅមកអំពើសម្រាប់ខ្លួនឯងមកអំពើទៀតលក់ធ្វើបន់បានមិនចឹងទេលក់យកទៅជួយកសាងអស់ទៅបាច់ទុកចាយទេស្ដាប់តនេះក៏មិនមែនហ្នឹងហើយចឹងដោយសារតែយើងជាប់នៅចំណងកូននេះទើបរហសក់វាអត់បានឥឡូវនេះលះខ្លះណាស់ញោមមិនថាមកឲ្យញោមនឹងមិនស្រឡាញ់ទេកូនក៏ស្រឡាញ់ចៅក៏ត្រូវតែស្រឡាញ់ប៉ុន្តែយើងសំពេវេលាខ្លះ
ប្រាប់គេឥឡូវកូនណាម៉ែចាស់ហើយណាកូនឪចាស់ហើយណាកូនម៉ានេះម៉ែសុំត្រឹមមួយថ្ងៃសិលទៅសុំសិលទៅសមាទានសិលអង្គេអំបានអីឥឡូវដល់ភ្ជុំចូលឆ្នាំអំបានអីម៉ែសុំទៅធ្វើបុណ្យណាកូនរដូវកាលមួយឆ្នាំមួយឆ្នាំមានតែម្ដងទេតម្រាំម្ដងថ្ងៃយើងសុំគេទៅនិយាយណាប៉ុន្តែសុំឯណាកើតបើព្រលឹមឡើងគេហោងចាក់ព្រលឹមឡើងគេសំដងបាត់ហើយបានឯណាមើលអញ្ចឹងវាផ្ញើយាយទៀតផ្ញើតាទៀតអាយណេះចេះប្រឹងធ្វើម៉េចចៅហើយសាច់ឯងឈាមឯងបែបឯងមើលបានឯណាមើលណោះញោមណាចិត្តតូតុនអណិតកូនទៀតឃើញទេព្រមវិហារធម៌មេត្តាករណាមុទិតាឧបេខាឃើញទេចិត្តអណិតស្រឡាញ់តូតុនចំពោះកូនមានចិត្តជាកណ្ដាលចឹងប្រឹងប្រឹងញោមខ្លាចប្រឹងដោយសារតែកូនរហូតដល់ថ្ងៃស្លាប់មិនទាន់ឈប់ផងនៅតែរវល់រឿងកូននៅតែអញ្ចឹងកូនរហូតដល់ដាច់ខ្យល់ម៉ាត់បានឈប់រវល់រឿងកូនម៉ែនេះញោមយាយម៉ែនេះបើទេសនាចំចំខ្ញុំធ្វើមុខជូរមិនស្ដីឲ្យទេបើបើរងថ្ងៃវាអញ្ចឹងមែនអញ្ចឹងបានព្រះអង្គសម្ដែងថាកូននឹងជាចំណងកលើស្ដាប់តនេះមេត្តកាទី1ឥឡូវចូលមេត្តកាទី2 40នាទីហើយហ្នឹងទៅទី1ឥឡូវសូត្រតិចឆាប់ចប់បាននេះគីឡូបានឯណោះមកបាត់គេណោះឥឡូវចូលមកដល់ចំណងទី2ភរិយាហត្ថេភរិយាជាចំណងដៃប៉ុន្តែឡើយនេះមិនមែនភរិយាជាចំណងដៃទេប្តីនឹងក៏ជាចំណងដៃដែរព្រោះហេតុអីពោះសពថ្ងៃខ្លះប្រពន្ធរោងចក្រប៉ុន្តែប្តីមានធ្វើអីដើរលេងនៅល្បែងទាត់តបាល់បៀប៉ោងអីចឹងទៅម៉ែនេះម៉ែនេះអត់អត់ទេអាម៉ាមិនដឹងទេប៉ុន្តែភាច្រើនមើលទៅឃើញអញ្ចឹងបើអញ្ចឹងមិនមែនត្រឹមតែភរិយាជាចំណងដៃទេស្វាមីរបស់ញោមក៏ជាចំណងដៃដែរទាំងពីរហ្នឹងកាលណាបើជាប់ចំណងដៃនេះហើយក៏យើងរកសឹកវាអត់ឃើញដែរដោយសារតែកូនហើយដោយសារតែប្តីដោយសារតែប្រពន្ធទៀតញោមឃើញទេប្រឹងណាប្រឹងណាដោយសារតែស្រឡាញ់ប្រពន្ធពេកស្រឡាញ់ប្តីពេកលំបាកពេកតោកយ៉ាណាស្រឡាញ់ណាស់ចឹងបានញោមខ្លះដោយសារតែរឿងចំណងដៃប្រពន្ធប្តីហ្នឹងណាញោមប៉ុន្តែមិនមែនត្រឹមតែញោមទេឥឡូវយើងមើលត្រឹមតែកូនចៅរបស់យើងពួកយុវវ័យជំនាន់ក្រោយនេះញោមជឿហ៎ស្រឡាញ់គ្នាខ្លាំងពេកអត់មានអណាសំខាន់ទេម៉ែក៏មិនសំខាន់ឪក៏មិនសំខាន់ដែរអ្វីដែលសំខាន់គឺ
បងណាត់ចិត្តបាស់អូនមែនទេអូនណាត់ចិត្តបាស់បងផ្អែមតិចចុះញោមពួកវាអាក្រក់ពេកចរថ្ងៃហ្នឹងណាញោមអញ្ចឹងបាស់ថ្ងៃហ្នឹងចង់ឈប់លេងអា Facebook ហ្នឹងវាឃើញវាទឹះវាតោះវិញប៉ុន្តែតោះតោះទៅអាក្រក់ដែរទេរឿងល្អមានជួយត្រែកអគេដោយសារតែស្រឡាញ់ពេកហ្នឹងណាញោមដល់ថ្នាក់ហ៊ានសម្លាប់ខ្លួនរហូតដល់ហ៊ានយកអាកវិតទៅមកអាណាអាដៃអាយអាហើយហ៊ានអាបរោះពេញ Facebook ទៀតមកនិយាយរឿងការទុកអញ្ចឹងវាតោះរឿងបងគេរឿងអូនគេវាសំខាន់ជាងអាយើងម៉ែឪទៅទៀតណាញោមឃើញហ៎គេហៅអាម៉េចអ៊ំអាចាស្អីធំជាងនាលអាម៉េចអីនំធំជាងនាលហ៎ហ្នឹងណាឥឡូវនេះមិនបានទេទីច្រឡំញោមពីសម័យមុនគូសកលស្វាមីប្តីប្រពន្ធមេដាបេដាអ្នករកឲ្យមែនទេប៉ុន្តែឥឡូវនេះគេរកខ្លួនគេហើយយើងរកឲ្យមិនត្រូវចិត្តទេគេរកខ្លួនគេបើបានប្តីមកល្អមានអីខ្លះបានប្តីមកសែបតែគ្រឿងញៀនលបាយបាយជាមុខស្រីស្រាលបែងភ្នាល់ទាំងឡាយរស់សុខវាអត់ឃើញប៉ុន្តែនេះគ្រាន់តែបញ្ជាក់ថាជាចំណងមួយជាចំណងដៃមួយធ្វើឲ្យយើងរស់សុខវាអត់ឃើញបើយើងជាប់ចំណងតាំងពីយើងចាប់ដៃគូគ្នាជាស្វាមីប្តីប្រពន្ធមកបានដឹងជាប់ចំណងតាំងពីនឹងមកឲ្យខ្ញុំដឹងហ៎ដឹងខ្លួនហ៎សួរអាចារ្យយូអាចារ្យយូគេសួរលោកអាចារ្យវេលាដឹងហ៎ទីចាញ់លោកហ៎បើលោកដឹងថាខ្ញុំជាប់ចំណងតាំងពីពេលណាមកបើតាំងពីឃើញគ្នាមករហូតដល់ចាប់ផ្ដើមក្រាបផ្ទឹមបាយខុនបាយខុនចងដៃយោឃើញហ៎មិនប្តីប្រពន្ធចាប់ផ្ដើមក្រាបផ្ទឹមល្អម្ចាស់មិនចាប់ផ្ដើមភ្លេងចេញមកបាយខុនបាយខុនឲ្យចងដៃតាយាយបងប្អូនញាតិមិត្តចាប់ដើមចងដៃពេលនេះជានិយមមួយឲ្យញោមឃើញថាញោមជាប់ចំណងបាត់ឃើញទេជាប់ចំណងបាត់ចំណងដៃពេលហ្នឹងជាប់បាត់ទៅវិញបើត្រូវថែមលុយមកចឹងបើអត់ស្រួលខ្លួនផងបើចេះដាក់ម៉ាច់ម៉ាច់ទៅថ្ងៃនេះបងអូនគេថែមអញ្ចឹងទេថែមទៀតអញ្ចឹងមកចាញ់ឆាក់គេអញ្ចឹងចំណងញោមជាប់តាំងពីពេលហ្នឹងមកបាត់ហើយប៉ុន្តែយើងវាអត់ដឹងត្រាំតែខ្លួនមួយញោមជាប់ចំណងមួយបាត់ដល់ញោមមានប្តីប្រពន្ធមកទៀតចំណងមួយទៀតឃើញទេឡើងពីរបាត់ហ่ะដល់ញោមមានកូនប្រមាណមកទៀតមានកូនមួយចំណងមួយទៀតមានកូនពីរចំណងពីរទៀតមានកូន3ចំណង3ទៀតហើយចាំញោមខ្លះកូនចាំមកតៅបើចឹងអាចំណងហ្នឹងវារត់កាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងត្រឹមតែចំណងពីអ្នកប្តីប្រពន្ធញោមប្របាក់ម្លឹងម្លឹងចោះតម្រង់មកថែមមកចំណងទៅលើកូនមួយទៀតនោះយាយណោរឿងអីមិនលំបាបើចឹងបានរឿងប្តីប្រពន្ធហ្នឹងស្រួលទេណាញោមបើចាំមកប្តីប្រពន្ធណាស្រឡាញ់គ្នាអូបើចាំញោមប្រពន្ធនឹងចេះផ្អែមចេះល្អជាមួយនឹងប្តីប្តីធ្វើងាប់ចោលជឿហ៎ធ្វើងាប់ចោល
បើមិនអញ្ចឹងមែនតាខ្លះមួយថ្ងៃស្មៅអីពីរជាលទេដោយសារឬនិយាយផ្អែមហ្នឹងហ่าញោមបលឹមឡើងមើលតែគូអានោះរឿងស្ប៉ែនបន្តិចចាប់ដើមបងអាបើគូរឿងធូដល់ហើយពុំបាយតែស្រោតស្មៅបន្តិចមកហើយបងឯងនេះចាប់ដើមបានប្រពន្ធផ្អែមប៉ុណ្ណេះកាប់មុខល្មមឯណាចូលដល់ឯងដឹងហត់ទៀតហ่าញោមហ្នឹងហើយប៉ុន្តែញោមខ្លះមិនមែនទេខ្លះក៏ផ្អែមខ្លះក៏មិនផ្អែមអញ្ចឹងដែរញោមណោះពេលខ្លះបានប្រពន្ធមកល្អប្តីក៏ល្អទៅប៉ុន្តែយើងគិតមកវិញសតើជាចំណងទាំងអស់អត់មានបុគ្គលណាមួយគេចផុតទេប៉ុន្តែបុគ្គលម្ចាស់គ្រប់បងនេះគេចផុតណាប៉ុន្តែបើហ៊ានសឹកទៅជាប់អាចំណង3នឹងដែរជឿទេតាហ៊ានសឹកទៅជាប់អាចំណង3នឹងណាចឹងបានយ៉ាងណាយ៉ាងណាសូមប្រគេនពរពីព្រះអង្គនេះកុំសឹកឲ្យសោះណាកុំតែចាញ់បោកឲ្យរឿងកតែនតយអស់ហ្នឹងយាខោណោកតែនតយណាកុំសឹកចាញ់បោកកតែនតយហ្នឹងបានទេបងអូនចំណងណាបងអូនហ្នឹងហើយទៅគាត់ខ្ញុំកណាវិញមុនបោះតាបើចឹងបានគេមុនសឹកពីរអង្គស្អីសឹកទៅអីទៅចំណងហ្នឹងណាញោមជាប់ចំណងបានប៉ុន្តែឡើយនេះញោមដឹងហើយណោះចំណងទី2មិនបានអត្ថាធិប្បាយយូរទេព្រោះជិត10ម៉ោងកុំឲ្យលឺម៉ោងបើចាំថ្ងៃក្រោយចាំទេសបន្ថែមទៀតធ្វើបន់មុនទេសទៀតទៅទុកឲ្យស្ដាយក្រោយមកឲ្យទេសអស់ទេឥឡូវនេះមកដល់ចំណងទី3ចំណងទី3ណាញោមចាប់សួរចំណងទី3ថនាងបាទាទ្របគឺជាចំណងជើងនឹងសម្ដែងរាក់រាក់អត់ប្របាកស្ដាប់ទេញោមនៃជ្រៅប៉ុន្តែទៀងមករាក់ឲ្យញោមស្រួលស្ដាប់ឆាប់យល់ទ្របជាចំណងជើងត្រង់នេះឥឡូវញោមកលែកមើលរឿងទ្របសម្បត្តិទុកលំបាកសពថ្ងៃទាំងប្រពន្ធទាំងកូនទាំងចៅដោយសារអីមិនដោយសារតែទ្របសម្បត្តិខ្លះស្លាប់ខ្លួនដោយសារទ្របសម្បត្តិខំប្រឹងណាព្រលឹមឡើងម៉ោង3ម៉ោង4ចិត្តភ្លឺដឹកបលែទៅទាំងយប់ទាំងយប់ទៅដល់ហ្នឹងញោមឃើញទេផ្សារដើមកើដល់វាកម្មជាអកុសលអីខំប្រឹងតស៊ូដើម្បីជីវិតដើម្បីកូនប៉ុណ្ណឹងហើយជួបបញ្ហាអន្តរាយគ្រោះថ្នាក់ចរាចរណ៍ទៀតអញ្ចឹងប្រហែលថ្ងៃនេះគ្រាន់អាត្មាស្ដាប់ព័ត៌មានរឿងបុកស្លាប់អ្នកលក់បលែច្រើនណាស់ណាញោមឃើញទេដល់សារអីមិនដល់សារតែទ្រព្យសម្បត្តិតដល់ណាក៏ប្រឹងរកដែរដល់សារតែទ្រព្យសម្បត្តិហ្នឹងធ្វើការហត់នឿយថែមម៉ោងប្រមាណក្តៅថ្ងៃសៅរ៍ថ្ងៃអាទិត្យគេឲ្យសម្រាកខ្ញុំមិនសម្រាកទេព្រោះថ្ងៃអាទិត្យវាបានលុយថ្លៃជាងថ្ងៃច័ន្ទគាពុទ្ធវាត្រូវគុណជា2លុយវាច្រើនដែរហេដល់អញ្ចឹងប្រឹងបងប្អូនរោងចក្រដឹងបងប្អូនរោងចក្រប៉ុន្តែនិយាយចេះមកថាលោកដឹងទៀតឡើយថាលោកដឹងមែនបើ
ដល់នឹកឃើញបានលុយច្រើនហើយគុណជាពីទៀតរឿងអីមិនធ្វើណាញោមណោះធ្វើដល់ថែមម៉ោងខ្លះធ្វើថែមម៉ោងមកយប់ទល់ភ្លឺដល់ទីបញ្ចប់ដើម្បីតែចង់ឲ្យបានលុយទ្រព្យសម្បត្តិនេះទៅជាខ្យល់ទៅជាខ្យល់កឃើញហ៎ទៅជាឈឺពេលខ្លះអាលុយដែលយកមកថែមម៉ោងហ្នឹងបើជាទៅមើលជំងឺហ្នឹងมันក្រាន់ទៀតឃើញហ៎ដោយសារអីប្រឹងម្លឹងនេះឈឺក៏មកកជីវិតត្រូវស្លាប់ក៏មិនសូវខ្វល់រវល់អើយរវល់មួយថ្ងៃរវល់ណាស់រវល់តែរឿងជាមួយទ្រព្យសម្បត្តិនេះចឹងបានសតថ្ងៃញោមសម្លឹងមើលឆ្លោះគ្នាក៏រសារទៅលុយដែររាល់ថ្ងៃហ្នឹងញោមឆ្លោះគ្នារសារទៅលុយតាំងពីថ្នាក់លើរហូតដល់ថ្នាក់ទាបតាំងពីថ្នាក់ទាបរហូតដល់ថ្នាក់លើញោមជឿហ៎ទាំងផ្នែកពុទ្ធចក្រទាំងផ្នែកអាណាចក្រពេលខ្លះឆ្លោះពវិទ្យតោះទាញគ្នាតែពីរឿងលុយមែនទេពេលខ្លះចែកគ្នាវាមិនត្រូវពេលខ្លះខំប្រឹងបៀតបៀនគេកាប់ចាក់សម្លាប់គេធ្វើឲ្យគ្រួសារគេវិនាសហិនហោចអត់ខ្វល់សំខាន់ឲ្យតែគ្រួសារអញបានសុខឲ្យតែគ្រួសារអញបានលុយកាក់ទ្រព្យសម្បត្តិច្រើនដើម្បីចិញ្ចឹមជីវិតឃើញទេចឹងដោយសារតែចំណងជើងនេះខ្ញុំហ៊ានធ្វើអំពើបាបដោយសារតែវាក៏មានប្រព្រឹត្តអកុសលកម្មផ្សេងផ្សេងដោយសារតែវានឹងក៏មានចឹងបានយើងវារសឹកវាអត់ឃើញបើមានអាចំណងជើងនេះជាប់ហើយដើរតាមមួយទេខ្ញុំជឿហ៎បើបើចំណងជើងតែជាប់ហើយខ្ញុំដើររួចទេប៉ុន្តែបើញោមដោះអាចំណងជើងនេះចេញញោមតាណាក៏រួចដែរមែនទេឥឡូវញោមត្រូវដោះហ่ะដោះយ៉ាងម៉េចឥឡូវនឹងត្រូវដោះដោះអីចំណងជើងទ្រព្យសម្បត្តិអ្នកណាក៏គេចង់បានដែរញោមប្រឹងចិញ្ចឹមជីវិតទៅតាមសមាអាជីវៈដែលញោមអាចប្រព្រឹត្តទៅបានកំបៀនបៀនគេកំកាប់ចាស់សម្លាប់គេបៀនបៀនគេឲ្យគ្រួសារគេវិនាសអ្វីដែលសំខាន់ញោមត្រូវតែដោះនៅអំពើជាអកុសលដែលញោមបានសាងពីតោចតោចរហូតម្ដាយញោមវ័យចំណាស់នេះមិនដឹងញោមសាងបាបអីខ្លះទេមែនទេចឹងអាចំណងបាបដែលវិញជាប់ជាមួយនឹងជីវិតរបស់ញោមរាប់អស់ទេឥឡូវនេះយើងលះទៅស្រាយអាចំណងបាបនេះចេញត្រូវបញ្ចូលអាចំណងបន់មកបើអាចំណងបន់នេះកាលណាបើញោមបញ្ចូលមកហើយញោមត្រូវតែចងឲ្យជាប់កំឲ្យខ្ចាត់ខ្ចាយទៅកាន់ទីដតីត្រូវតែមាននៅបធានគឺការព្យាយាមមានតាំងពីសង្វរបធានជាដើមមកសេចក្តីល្អដែលញោមបានសាងហើយញោមត្រូវតែកាន់ឲ្យជាប់ចងឲ្យជាប់ដាក់នៅក្នុងសន្តានចិត្តរបស់ញោមស្ដាប់តនញោមនិយាយតនឯងបាទតនចាប់ហើយធ្វើឯងនឹងចេះខោចទៀតឥឡូវណោះសិលតនចឹងបើយើងជាប់អាចំណងជើងនេះមួយទៀតរហូតសក្តិសក់មិនបានទេណាញោមយាយចឹងបានទ្របនេះសំខាន់ណាពេលខ្លះបើយើងអត់ទ្របសម្បត្តិក៏យើងមិនអាចរស់បានដែរព
្រោះឥឡូវនេះបើអត់ទ្រព្យសម្បត្តិទេគេមិនសូវមើលមុខយើងទេញោមជឿអីសតថ្ងៃនេះការដែលគេស្រឡាញ់គេរាប់អានយើងអាត្មាមើលត្រឹមតែ3ចំណុចទេបើ3ចំណុចទេញោមជឿអីចំណុចទី1បុគ្គលនោះមានទ្រព្យសម្បត្តិច្រើននិងសម្បូរអ្នករាប់អានបច្ចុប្បន្នសពថ្ងៃនេះញោមបើបើមានទ្រព្យសម្បត្តិច្រើនអាហ្នឹងគេចូលចិត្តរាប់អានបើយើងក្រគ្មានណាគេរាប់អានទេញោមជឿអេណាជឿគ្មានគេរាប់អានទេដាំស្រួលហ្នឹងគ្មានតែមើងងាយយើងថែមជន់យើងបន្ថែមបលិចទៀតហ៎ចាំបើមានទ្រព្យសម្បត្តិច្រើនអាហ្នឹងសពគេរាប់អានណាដល់មួយទៀតបើគាត់តែមានយសស័ក្តិខ្ពស់ញោមជឿអេបើគាត់តែមានយសស័ក្តិខ្ពស់សម្បូរណាស់អ្នករាប់អានសម្បូរណាស់អ្នកអោនខ្លួនបន្ទាបខ្លួនទៅគោរពមែនទេមែនសម្បូរណាស់ឲ្យតែមានយសស័ក្តិខ្ពង់ខ្ពស់អាហ្នឹងក៏គេរាប់អានគេស្រឡាញ់ពេញចិត្តណាប៉ុន្តែពេញចិត្តខ្លះពេញចិត្តបានអានៅចំពោះមុខទេប៉ុន្តែក្រោយខ្នងតយូ BC យនិយាយណាណាកំមញាញ់ណស្អាតដល់ឥឡូវណកម្លាំងទឹកលុយឡើងកភើភើហើយបើទី3អីអាត្មាជាកលេកលេចាំឈ្មោះមួយមួយដាក់ញាច់បើជាសម្លឹងមើលទៅក៏លោចាំឈ្មោះញោមបើញោមចាស់ដើមអត់ក៏មិនសូវចាំឈ្មោះដែរទេបើចាំហ្នឹងបាញ់ឲ្យមិនទំហឹងហ៎បើទី3អ្នកដែលមាននូវគុណធម៌ល្អនឹងក៏គេចូលចិត្តគោរពដែរញោមជឿហ៎ប៉ុន្តែចំណុចទី3តាំងពីទី1រដល់ទី3នេះខ្ញុំចង់បានចំណុចណាមួយជាងគេបើចំណុចទី3មនុស្សដែលមានគុណធម៌មនុស្សម្នាទាំងឡាយគេចូលចិត្តស្រឡាញ់ពេញចិត្តរាប់អានមិនមែនត្រឹមតែមនុស្សដូចគ្នាទេសំបីតែទេវតាក៏គេស្រឡាញ់ពេញចិត្តរាប់អានបើគោដែរជាអ្នកមានគុណធម៌នឹងដែរណាញោមយាយចឹងយើងបំពេញនៅសក្តិល្អជារឿយរឿយចង់ឲ្យជាប់ជាចំណងនៃបុណ្យបើយើងដាក់នៅក្នុងសន្តាននៃចិត្តកុំឲ្យឃ្លាតចាកទៅកាន់ទីដតីបានសូមអនុមោទនីព្រោះហេបើព្រោះចាប់ហើយបានទៅមុខទៀតទេបើឥឡូវនេះមុននឹងបញ្ចប់សួនតាច់ដល់ម៉ោងសួរណាញោមសម្ដែងពធចូលមួយម៉ោងនេះសម្ដែងអំពីអីមិញអំពីចំណង3ប្រការទី1បើបតតគីគីវេចំណងគឺបតបើហៅឬក៏ហៅថាចំណងកទី2ចំណងទី2អីគេបើភរិយាហត្ថេបើភរិយាគឺជាចំណងដៃហើយចាំទៅតែបាយខនឲ្យចងដៃឲ្យចងដៃប្រហែលបឋមតောင်းស្បែកនាងនេះឯណាហ្នឹងហើយ
តាបថោងតាំងស្បែកនឹងនេះវិវរហើយគុណចាស់គ្រប់អង្គទ្រាំបានទេហើយចូលមកដល់ចំណុចទី3ចំណងទី3អីគេបើធនាំងបាទាទ្រពគឺជាចំណងជើងវិឆ្លាតខ្ញុំអ្នកកាប់ខ្នៅចឹងយកទ្រពទាំង3នេះដាក់នៅក្នុងសណ្ឋាននៃចិត្តចំណុចណាដែលល្អយើងលះចោលចំណុចណាដែលល្អយើងរើទុកសំអនុមោទនីបើចង្ការសំដែងពធទេសនាក្នុងពិធីបន់ខូបគម្រប7ឆ្នាំសនមតចប់បនិចោប៉ុន្តែមុនបញ្ចប់ក៏សូមជំនួសជួសមុខឲ្យញាតិញោមម្ចាស់ដើមបន់ដើម្បីឧទ្ទិសកុសលផលបន់ទាំងអស់នេះជូនចំពោះវិញ្ញាណខណ្ឌនៃឧបាសកផិនវ៉ាឧបាសិកាសោរិនឧបាសករស់នេះឧបាសិកាសុកផលីព្រមទាំងញាតិកាទាំង7សន្តានរបស់ញាតិញោមគ្រប់គ្នាដែលបានចែកឋានទៅកាន់លោកកមុខហើយនោះសូមដួងវិញ្ញាណខណ្ឌនៃអ្នកទាំងអស់គ្នាមកបដិស្ថាននៅទីកន្លែងបន់នេះដើម្បីរងចាំទទួលអនុមោទនារីករាយត្រេកអរនៅបន់កសលអំពីកូនចៅញាតិមិត្តបងប្អូនញាតិញោមទាំងអស់បានធ្វើនៅក្នុងវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរងរិតតែចម្រើនជាប្រយោភិបដល់ដូចជានៃបន់នេះមកផ្នែកវិញទៀតសូមប្រគេនពរគុណចាស់គ្រប់អង្គព្រមទាំងលោកអមចារគណៈកម្មការគ្រប់រូបញាតិញោមម្ចាស់ដើមបុណ្យគ្រប់គ្នាលោកតាលោកយាយបាសាបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាបានស្ដាប់ពធទេសនានៅទីនេះក្តីបានទទួលតាមមកឃោសនាសំណុក្តីព្រមទាំងប្រកាន់ណាប្រគុណជាម្ចាស់ញាតិញោមទាំងអស់គ្នាបានស្ដាប់ពធទេសនាទៅតាមរលត់ធារកាសនៃប៉ុស្តិ៍វិទ្យុទាំងពីរប៉ុស្តិ៍នៅក្នុងនិទេធម្មទាននឹងបញ្ហាជីវិតនោះក្តីក៏សូមឲ្យញាតិញោមប្រគំចាស់គ្រប់អង្គជួបប្រទេសនពុទ្ធពរទាំងឡាយ4កយុគវណ្ណៈសុខៈពលៈអនាគតជាទៅជាបុគ្គលប្រកបដោយសមត្ថភាពនិងបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាក់នៅសក្តិទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអាយ៉ាងសង្កបេអ្នកសមតារីឯពធទេសនាសនមតចប់តែប៉ុណ្ណេះឯងអេវ៉ាំង